កតាអូគីគូគឺជាតកតាខ្មោចដ៏ល្បីមួយរបស់ប្រទេសជប៉ុនថ្ងៃនេះខ្ញុំមកនិយាយពីប្រវត្តិខ្លះៗរបស់តកតាមួយហ្នឹងកាលពីឆ្នាំ1918មានបុរសវ័យជំទង់ម្នាក់ដែលមានឈ្មោះថាអ៊ីគីឈីស៊ូស៊ូគីបានឃើញតកតាដ៏គួរឲ្យស្រឡាញ់មួយស្លៀកឈុតគីមីណូនៅតូបលក់តកតាឃើញតកតាហ្នឹងគួរឲ្យស្រឡាញ់ពេកក៏ទិញផ្ញើប្អូនស្រីដែលមានឈ្មោះថាគីគូកូគីគូកូឯនឹងមានអាយុ2ឆ្នាំហើយនាងក៏ស្រឡាញ់តកតាហ្នឹងខ្លាំងមែនទែនបានដាក់ឈ្មោះឲ្យតកតាហ្នឹងថាអូគីគូស្រដៀងនឹងឈ្មោះរបស់នាងដែរតែប៉ុន្តែមួយឆ្នាំកន្លងផុតទៅគីគូកូក៏ស្លាប់បាត់ដោយសារតែឆ្លងជំងឺគ្រុនលឿង Yellow Fever ជាជំងឺរាតត្បាតមួយនៅក្នុងប្រទេសជប៉ុនពេលគីគូកូស្លាប់តាគ្រួសាររបស់នាងក៏បានបញ្ចុះសពនាងហើយក៏យកតកតាអូគីគូតកតាដែលនាងស្រឡាញ់ហ្នឹងទៅដាក់លើធ្នើនៅកន្លែងទីសក្ការៈបូជាមានអុជធូបមានផ្កាអីចឹងទៅស្រដៀងនឹងប្រជាជនយើងដែរយកកោដយកធាតទៅដាក់លើធ្នើរួមក៏យករូបថតទៅដាក់លើធ្នើអុជធូបដាក់នំសែនតំណាងឲ្យមនុស្សស្លាប់គាត់តែរឿងនេះគេយកតកតាតំណាងឲ្យវិញប៉ុន្មានខែកន្លងផុតទៅបងប្រុសអ៊ីគីឈីអ្នកតែងតកតាហ្នឹងសង្កេតឃើញថាតកតាហ្នឹងអត់ដូចពីមុនទេអាពេលតែងហ្នឹងសក់ខ្លីធំស្មាក៏ប៉ុន្តែឥឡូវវិញសក់វែងអស់ដដីឃើញតកតាសក់វែងអញ្ចឹងម្ដាយហ្នឹងក៏យកកត្រៃមកកាត់សក់ឲ្យតកតាប៉ុន្មានខែក្រោយមកទៀតតកតាហ្នឹងក៏ដោះសក់វែងទៀតដល់ចឹងតើធ្វើឲ្យពួកគេគិតថាប្រឡងកូនស្រីរបស់ខ្លួនបានមកសន្ធឹកនៅក្នុងតកតាមួយហ្នឹងខ្មោចកូនខ្លួនឯងតើអញ្ចឹងមានអីត្រូវខ្លាចហើយពួកគេក៏នៅតែបន្តសែនបែនមករហូតដល់ឆ្នាំ1938គ្រួសារមួយហ្នឹងត្រូវរើផ្ទះចេញក៏ប៉ុន្តែអត់យកតកតាអូគីគូហ្នឹងទៅជាមួយទេដោយសារតែពួកគេគិតថាបើយកតកតាហ្នឹងទៅជាមួយខ្លួនគឺបថយនឹងឲ្យវិញ្ញាណកូនស្រីរបស់ខ្លួនចេញពីតកតាមួយហ្នឹងធម្មតាប្រឡងចូលទៅក្នុងរបស់មួយបានលើកឡើងតែរបស់ហ្នឹងនៅចិត្តកន្លែងភ្នោខ្មោចដែរបើរបស់មួយហ្នឹងនៅឆ្ងាយពីភ្នោអាចមានភាគរយខ្ពស់ដែលប្រឡងមិនអាចចូលទៅក្នុងរបស់ហ្នឹងបានទៀតបន្ទាប់មកពួកគេក៏បានយកតកតាអូគីគូហ្នឹងទៅដាក់ក្នុងវត្តឲ្យព្រះសង្ឃជួយមើលហើយឲ្យព្រះសង្ឃហ្នឹងជួយកាត់សក់ឲ្យទៀតមកដល់សម័យឥឡូវតកតាអូគីគូហ្នឹងក៏នៅក្នុងវត្តហ្នឹងដដែលគាត់តែគេហាមថតរូបតកតាមួយហ្នឹងរាប់រឿងមួយនេះអាចនិយាយថាជារឿងប៉ាត់លីឡំជាមួយនឹងរឿងនិទានព្រោះឯនៅក្នុងឆ្នាំ1900របស់ប្រទេសជប៉ុនហ្នឹងមានរឿងខ្មោចចាញ់ច្រើនខ្លាំងមែនតើជាពិសេសរឿងខ្មោចដែលតាក់ទងនឹងតកតាក៏ប៉ុន្តែអ្វីដែលច្បាស់ហ្នឹងគឺសក់តកតាអូគីគូហ្នឹងគឺជាសក់របស់មនុស្សមែនតើហើយមូលហេតុដែលធ្វើឲ្យមុនដងសក់ខ្លីយូយូទៅសក់វែងហ្នឹងអាចនិយាយបានថាយូយូទៅអាកៅបិទសក់ហ្នឹងវាលែងស្អិតអញ្ចឹងទៅឃើញថាសក់ហ្នឹងវែងជាងមុនអាហ្នឹងគឺជាអីដែលយើងអាចបកស្រាយបានតាមវិទ្យាសាស្ត្រក៏ប៉ុន្តែបើជឿតាមជំនឿថាមានខ្មោចនៅបន្សល់វែងហ្នឹងអាហ្នឹងគឺមកបែបផ្សេងទៀតចុះអ្នកទាំងអស់គ្នាវិញជឿលើជំនឿឬមួយក៏វិទ្យាសាស្ត្រដែរ complete comment នៅខាងក្រោម